បានជួយគំនូគឺគាត់មិនតាន់បានឲ្យបច្ច័យទេខ្ញុំសូមញាតិញោមពុទ្ធបរិស័ទមេត្តាជ្រះថ្លានៅបុណ្យកុសលទាំងអស់គឺនេះគឺជាព្រះដែលខ្ញុំកាលណានាំមកអំពីកំពង់ធំឲ្យបានដាក់តម្កល់ក្នុងសាលាឆាន់នេះខ្ញុំសូមញាតិញោមពុទ្ធបរិស័ទមេត្តាប្រោះស្រីទៅតាមដានសសរព្រះវិហារគ្រឹះព្រះវិហារទៀតខ្ញុំសូមញាតិញោមពុទ្ធបរិស័ទទាំងអស់អនុមោទនាបុណ្យកុសលដែលខ្ញុំកាលណាបានធ្វើនៅក្នុងថ្ងៃនេះជាបឋមសូមនមស្ការគុណម្ចាស់តែម្ដងក្នុងថ្ងៃនេះខ្ញុំកណាថ្មភាពសូមធ្វើការបົດសម្ភាសបន្តិចគុណម្ចាស់ពនាមអីគុណម្ចាស់ខនរស្មីខនរស្មីហើយគុណម្ចាស់គិតយ៉ាងណាដែរគុណម្ចាស់បានមកដល់វត្តភ្នំប៉ុននេះហើយឃើញឈរនៅខាងមុខសាលាឆាន់ភ្នំប៉ុនតើសាលាឆាន់នេះកសាងដោយពីណានេះខ្ញុំកណាធម្មភាពមកពីភ្នំពេញហើយបានមកដល់វត្តភ្នំបុននេះឃើញថាសាលាឆាន់និងកាលពីខ្ញុំកណាធម្មភាពមកពីលើកដំបូងនោះអត់មានតន់មានអ្វីទេហើយមកលើកទី2នេះមានបរិជ្ជជនចិនចន្ទធនដែលបានលោកបានកសាងសាលាឆាន់នេះបានគ្រប់សពហើយទាំងមានទៅកំណូមានទាំងដបូលអីសពគ្រប់ហើយមានទាំងសម្ភារៈអីផ្សេងផ្សេងនឹងឃើញថាបានច្រើនមែនតើហើយបដិជ្ញគុណម្ចាស់តើបដិជ្ញគុណម្ចាស់មានអារម្មណ៍យ៉ាងណានៅពេលដែលបានមកដល់វត្តភ្នំបុណ្យនៅពេលដែលខ្ញុំកណាធម្មភាពខ្ញុំកណាមកដល់វត្តភ្នំបុណ្យជាលើកទី2នេះខ្ញុំកណាធម្មភាពខ្ញុំកណាមានអារម្មណ៍ថាសប្បាយរីករាយមែនតើបានបដិជ្ញគុណចិនចន្ទធនដែលលោកបានទៅប្រទេសក្រៅផ្សេងផ្សេងនឹងបាននាំបច្ច័យផ្សេងញាតិញោមពុទ្ធបរិស័ទបានឃើញហើយសម្រាប់ផលនេះនេះដែលបានកាត់ឡើងនៅក្នុងវត្តភ្នំបុណ្យនេះអាត្មាខ្ញុំកណាដោយអាត្មាភាពហើយញាតិញោមទាំងអស់នឹងក៏សប្បាយរីករាយដែរដែលឃើញសម្បត្តិផលនេះនេះដែលបានកាត់ឡើងដោយស្នាដៃរបស់ព្រះគុណចិនចន្ទធនដែលលោកបានកសាងជាស្ថាបនាក្នុងពុទ្ធចក្រក្នុងពុទ្ធសាសនាយើងនេះឃើញថាបានស្គមស្គាយដូចជាព្រះវិហារដូចជាសាលាឆាន់ដែលកំពុងតែស្ថាបនាបន្តហើយសូមឲ្យញាតិញោមទាំងអស់នៅប្រទេសក្រៅក៏ដូចជានៅក្នុងប្រទេសនេះជួយកសាងបន្តទៀតដោយសារមានការខ្វះខាតនៅសមិទ្ធផលនានាជាច្រើននៅក្នុងវត្តភ្នំបុណ្យយើងនេះសូមសួរគុណម្ចាស់ម្ដងទៀតតើវត្តភ្នំបុណ្យនេះបច្ចុប្បន្ននេះតើកសាងបានអ្វីខ្លះតម្កល់ទុកក្នុងប្រពុទ្ធសាសនានិតនៅក្នុងវត្តភ្នំបុណ្យយើងនេះតើបដិជ្ញគុណកាមកដល់ទីនេះបានសកលឃើញអ្វីខ្លះសូមអរគុណសំណួររបស់បដិជ្ញគុណដែលបានសួរដល់ខ្ញុំកណាហើយញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលតាំងពីបដិជ្ញគុណចិនចន្ទធនលោកបានឡើងធ្វើជាប្រគ្រូចៅអធិការនៅក្នុងវត្តភ្នំបុណ្យនេះបដិជ្ញគុណបានកសាងដូចជាខ្លោងទ្វារផ្លូវថ្នល់ចូលវត្តភ្នំបុណ្យព្រមទាំងសាលាឆាន់និងបន្ទប់ទឹកប្រគន់និងព្រមទាំងសាលាធម្មសធានិងសមិទ្ធផលជាច្រើនទៀតដែលបានលោកបានកសាងនៅក្នុងវត្តភ្នំបុណ្យតាំងពីបរិជ្ជជនបានធ្វើជាប្រគ្រូចៅអធិការហើយជាបន្តទៀតនេះក៏កសាងនៅព្រះវិហារជាបន្តទៀតដែលដូចជាសកម្មភាពផ្សេងផ្សេងនៃញាតិញោមទាំងក្នុងប្រទេសនិងក្រៅប្រទេសបានឃើញស្រាប់ហើយសូមតាគុណម្ចាស់ថ្ងៃស្អែកតើមានកម្មវិធីអ្វីកើតឡើងនៅថ្ងៃទី5ខែ2ឆ្នាំ2012នេះនៅក្នុងវត្តភ្នំបុណ្យ
សូមសួរគុណម្ចាស់បន្តទៅទៀតថាក្នុងថ្ងៃស្អែកនៃវត្តភ្នំបុណ្យតើមានព្រឹត្តិការណ៍កើតឡើងអ្វីនៅក្នុងវត្តភ្នំបុណ្យដែរនៅក្នុងថ្ងៃនេះគឺនៅថ្ងៃស្អែកគឺថ្ងៃនេះគឺមានពិធីបុណ្យនៅផ្ទះខ្ញុំកណាហើយនៅថ្ងៃស្អែកតើមានពិធីអីកើតឡើងនៅក្នុងវត្តភ្នំបុណ្យសូមគុណម្ចាស់សូមអរគុណមានសន្តិការល្អសម្បត្តិសម្រាប់ប្រគុណម្ចាស់ដែលបានសួរដល់ខ្ញុំបើករណាហើយនៅថ្ងៃស្អែកគឺជាថ្ងៃអាទិត្យទី5ខែកុម្ភៈឆ្នាំ2012នេះនឹងមានកម្មវិធីចែកទានដែលញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលនៅប្រទេសអូស្ត្រាលីបានផ្ដល់ជាឆ្នាំពេទ្យហើយមកដល់ក្នុងប្រទេសនៅស្រុកខ្មែរយើងនេះប្រជាជនបានជួយជាកម្មាជាសរងព្រមទាំងថវិកាមួយចំនួនទៀតចែកដល់ញាតិញោមពុទ្ធបរិស័ទមួយចំនួនដែលនឹងត្រូវមកវត្តភ្នំបន់នៅថ្ងៃស្អែកនេះសូមអរគុណតាជីខ្ញុំកណាសូមអរគុណច្រើនគុណម្ចាស់អញ្ចឹងយើងតាមដានសកម្មភាពអំពីកសាងព្រះវិហារទាំងអស់គ្នាដូចតទៅនេះគឺជាគ្រឹះព្រះវិហារតែម្ដងសសរព្រះវិហារមានទ្វារមានអីកំពុងតែធ្វើយ៉ាងខ្វះខាតទ្វារនៅញោមណាទ្វារនឹងបង្អួចសសរមាន42អញ្ចឹងបានទៅតែ20សសរជាងទេអញ្ចឹងបច្ច័យខ្ញុំកណាអាត្មាភាពទៅនឹងគឺយកមកធ្វើព្រះវិហារនេះតែម្ដងយើងសូមញាតិញោមពុទ្ធបរិស័ទមេត្តាជួយឧបត្ថម្ភគាំទ្រដល់ខ្ញុំកាលណាទៅទៀតព្រោះថាកាលពីកឋិនឆ្នាំទៅវិញមិនមានតលើងតសឆ្លងចិញ្ចាំងទេឥឡូវនេះខ្ញុំកាលណាបានចាក់ធ្នឹមចាក់កបាត់ហើយបានតលើងអស់ចំនួន10000ជាងដែរហើយទាំងគ្រឹះទាំងអីហ្នឹងគឺជិត40000ដុល្លារហើយអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទមេត្តាជួយគាំទ្រដល់ខ្ញុំកាលណាអាត្មាភាពផងនេះគឺជាព្រះវិហារនៃវត្តភ្នំមុនខាងលិចនោះគឺជាសាលាឆាន់ញាតិសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ក្នុងក្រៅប្រទេសមេត្តាអនុមោទនាហើយវត្តភ្នំមុននេះគឺមានអាយុកាលចំនួន3ឆ្នាំតែប៉ុណ្ណោះណាស្ថិតនៅខុំហាសាំងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺហើយនៅខាងក្រោមគឺជាវាលស្រែដ៏ពណ៌មាសដែលទើបតែជ្រក់ហើយថ្មីថ្មីនោះគឺជារោងអ្នកតាតែម្ដងណាយើងសូមញាតិញោមពុទ្ធបរិស័ទមេត្តាអនុមោទនាជ្រះថ្លាងាកខាងនោះគឺជាភ្នំមួយគឺភ្នំខ្នុលតែម្ដងហើយផ្លូវចូលវត្តគឺឆ្ងាយណាស់ហើយវត្តនេះគឺមានការខ្វះខាតដូចជាទឹកប្រើប្រាស់ផងដែរយើងសូមញាតិញោមពុទ្ធបរិស័ទមេត្តាជួយឧបត្ថម្ភនេះគឺជាដំរីដែលខ្ញុំកាលណាបានជៀវមកដែរនោះគឺជាផ្ទះរបស់ពុទ្ធបរិស័ទនៅចំណោះជើងវត្តញោមណាស់ឆ្ងាយដែរមើលមិនឃើញទេអញ្ចឹងផ្លូវចូលមកឆ្ងាយណាស់ប៉ុន្តែខែនេះគឺស្លឹកឈើជ្រុះអស់ហើយខ្ញុំសូមញាតិញោមពុទ្ធបរិស័ទមេត្តាជ្រះថ្លាអនុមោទនានៅសកម្មភាពនៃវត្តភ្នំបុណ្យផងនេះគឺជាសសរព្រះវិហារជារូបលោកតាកលាហុងកុងដែលពុទ្ធបរិស័ទប្រុសស្រីទាំងអស់តែងមកបួងសួងសុំលេខឆ្លតលោតោជាដើមតែទីនេះហើយអ្នកស្រុកតែងតែបែបបន់អញ្ចឹងគឺលោកតាមានភាពស័ក្តិសិទ្ធិពូកែណាស់តែងតែជួយសេចក្តីសុខចម្រើនចម្រើនដល់ពុទ្ធបរិស័ទក្រុងភ្នំពេញពុទ្ធបរិស័ទក្រៅប្រទេសក្នុងប្រទេសផងដែរអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទមេត្តាជ្រះថ្លានេះគឺចំហៀងខាងជើងនៃព្រះវិហារនឹងមានសកម្មភាពតទៅទៀតជាកំពុងតែជប់សូមនមស្ការចំពោះគុណម្ចាស់ពគូរកិតោបនាមមិនរស់ហៅជុំជៀងវត្តនេះគឺប
ច្ចុប្បន្នវត្តភ្នំបុនស្ថិតនៅឃុំហាសាំងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺឥឡូវនេះគុណម្ចាស់បានមកគង់នៅវត្តភ្នំបុននេះតើគុណម្ចាស់មានចំណាប់អារម្មណ៍យ៉ាងណាក្នុងវត្តនេះដែលបច្ចុប្បន្នកំពុងកសាងប្រាវិសុំគុណម្ចាស់មេត្តាឆ្លើយបំភ្លឺឬក៏ធ្វើសេចក្តីអធិប្បាយចម្រើនពរញាតិញោមពុទ្ធបរិស័ទក្នុងប្រទេសនិងក្រៅប្រទេសបានជ្រាបផងសូមគុណម្ចាស់និមន្តអាត្មាភាពសូមចម្រើនពរដល់អស់លោកពុទ្ធបរិស័ទទូទាំងប្រទេសនិងក្រៅប្រទេសទាំងអស់អាត្មាភាពសពថ្ងៃនេះកំពុងតែកសាងព្រះវិហារផ្ដួចផ្ដើមឡើងកសាងព្រះវិហារនៅវត្តភ្នំបុនឃុំមហាសាំងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺនេះមានការខ្វះខាតដែលបន្តទៅទៀតអាស្រ័យហេតុនេះហើយសូមអស់លោកជាពុទ្ធបរិស័ទក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់សូមជួលរួមចាប់មគ្គផលយកកសលផលបុណ្យរៀងរៀងខ្លួនឲ្យបានសម្រេចជាស្ថាពរតើវត្តភ្នំបុណ្យនេះតើបច្ចុប្បន្នខ្វះខាតអ្វីខ្លះដែរសូមគុណម្ចាស់និមន្តមានសន្តិការដល់អស់លោកពុទ្ធបរិស័ទអស់នៅវត្តភ្នំបុណ្យនេះគឺជាវត្តនៅលើភ្នំហើយនឹងដាច់ស្រយាលពីញាតិញោមពុទ្ធបរិស័ទឆ្ងាយហើយមានការខ្វះខាតដូចជាមហោបមហាស្បៀងសម្រាប់គុតគង់ដល់ប្រសង់និងតាជីដូនទីជីទាំងអស់នៅគាត់មកធ្វើយកបុណ្យកសលនៅលើភ្នំបុណ្យវត្តភ្នំបុណ្យនេះមានការខ្វះខាតអាស្រ័យហេតុនេះហើយបានអាត្មាភាពជាតំណាងចៅអធិការស្ដីទីនៅវត្តនេះមានការខ្វះខាតហេតុនេះហើយសូមអំពាវនាវដល់អស់លោកសប្បុរសទាំងអស់ចូលរួមយកកុសលទៅលើស្បៀងអាហារទៅលើសម្ភារៈប្រើប្រាស់មានការខ្វះខាតជាច្រើននៅក្នុងវត្តក្នុងបុណ្យនេះតើនៅពេលដែលគេមានចំណាប់អារម្មណ៍ឃើញខ្សែអាត់វីដេអូនេះតើគេអាចតំណងមកវត្តភ្នំបុណ្យតាមរយៈអីខ្លះសូមដឹកគុណចាស់និមន្តតាមសារិយៈខ្សែអាត់វីដេអូនេះអត្តាភាពសូមជែកនៅលេខទូរស័ព្ទដែរទីខ្សែខ្សែទី1 017 35 99 01ខ្សែទី2 088 97 57 210សូមអស់លោកញាតិញោមទាំងអស់យកជាកតាកំណត់នៅលេខទូរស័ព្ទខ្ញុំកាលណាអាត្មាភាពត្រឹមពេលនេះសូមសំភារលោកតាអាចារ្យវត្តភ្នំបុនបន្តិចវត្តភ្នំបុនបច្ចុប្បន្នកំពុងកសាងអីអេងើបមុខបន្តិចលើកដៃស្ពះផងទៅហើយក្រុមការដឹកនាំពីណាគេក្រុមការដឹកនាំប្រគូចវត្តការជនចន្ទធនបាទអញ្ចឹងចៅរកាវត្តណាចៅរកាវត្តភ្នំបន់អញ្ចឹងភ្នំបន់ហើយកសាងបច្ចុប្បន្នកសាងបានអីខ្លះកសាងបានពតសាលាអាវានិងប្រវហាហើយបច្ចុប្បន្ននឹងវិធីឆ្លងឬក៏អត់ត្រាឆ្លងនៅធ្វើខាងមុខអញ្ចឹងហើយចុះថ្ងៃស្អែកមានអីកើតឡើងនៅថ្ងៃស្អែកវត្តភ្នំបន់ថ្ងៃស្អែកមានពុទ្ធបរិស័ទមកពីក្រុងព្រំពេញមានអំណោយទានច្រើនដល់ធម៌នឹង
អឺហើយមានពុទ្ធបរិស័ទប្រមាណដែរដើម្បីមកទទួលទានពុទ្ធបរិស័ទជើងវត្តនេះថាពុទ្ធបរិស័ទនៅជើងវត្តចំនួនឡងសង្ឃពុទ្ធបរិស័ទច្រើនបងវិញថាជើងវត្ត3 4ជើងវត្តមកទទួលនៅអំណោយហើយយើងមកនេះយើងនឹងហើយវត្តយើងបច្ចុប្បន្នខ្វះខាតអីដូចជាមើលទៅឃើញឡានឡើងភ្នំអាអីគេប្រប៉ិនប៉ុណ្ណានៃដឹកមករាល់ថ្ងៃនោះតាខ្វះខាតជាចាំបាច់គឺទឹកទឹកហើយស្អីទៀតត្រាស់នៅតូចហើយទៀតស្អីទៀតអញ្ចឹងអត់មានចង្ហាន់ទេណាចង្ហាន់ខ្វះអញ្ចឹងតាមទឹកខ្មៅមកជីនេះនេះហើយកំនូកំពុងតកសាងហើយកំនូណាអញ្ចឹងអញ្ចឹងឃើញថាស្អែកនេះសងគេរួចទេណាហ្នឹងហើយអញ្ចឹងអត់អីទេអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ទស្សនាសកម្មភាពគ្រឹះវិហារវត្តភ្នំបុណ្យលានប្រសរខ្វះទ្វារខ្វះអីនេះហើយនេះគឺជាសាលាឆាន់ហើយថ្ងៃស្អែកនឹងមានការនោះគឺជាបន្ទប់ទឹកថ្ងៃស្អែកមានការចែកទានមានគណៈស្រុកមានឃុំព្រមទាំងធម្មការកាយឡ័យព្រមទាំងត្រីរាជការផ្សេងផ្សេងទៀតញាតិញោមពុទ្ធបរិស័ទទាំងអស់មកចូលរួមដើម្បីចែកទានហើយសូមថ្លែងអំណរគុណដល់ញាតិញោមពុទ្ធបរិស័ទក្នុងប្រទេសក្រៅប្រទេសមានប្រទេសកាណាដាប្រទេសអូស្ត្រាលីជាដើមនៅសហរដ្ឋអាមេរិកផងដែរអញ្ចឹងសូមអរគុណច្រើនណាសូមអនុមស្ការលាអមមានសុរបတ်អីវ៉ាន់នេះយ៉ាជាសកម្មភាពព្រះគូចៅអធិការកំពុងតែមើលទីតាំងក៏ដូចជាស្ថានភាពវត្តផ្សេងផ្សេងតែមើលកំពុងតែមើលប្រសងធ្វើការ
ផ្សេងផ្សេងនៅក្នុងវត្តរបស់ព្រះគ្រូចតិកានេះគឺជាលោកតា